របៀបប្រើប្រាស់គណៈកម្មាធិការធ្វើការសោះ1សុំសិក្សាអំពីរបៀបប្រើប្រាស់គណៈកម្មាធិការឲ្យយកជំហានមុនសិនមុននឹងចាប់បានប្រើប្រាស់គណៈកម្មាធិការនេះជំហានទី2សូមបញ្ចូលឈ្មោះសោះសូម lê បញ្ចូលនៅប្រវត្តិរុកសោះទៅតាមកលំណໍາដំណើរការដោយបានធ្វើនៅក្នុងរូបហើយធ្វើការចំឡងជិនទីត្រណ័យដែលមានស្រាប់និងធ្វើការកែប៉ែត្រណ័យខ្ញុំត្រឹមត្រូវដើម្បីដំណើរត្រណ័យទៅលើការមិនຕ້ອງបានធ្វើជំហានទី1និងជំហានទី2រួចសូមទៅកាន់ folder ដែលគណៈកម្មាធិការស្ថិតនៅរួចបាកនៅ folder ដែលមានឈ្មោះថាគណៈកម្មាធិការធ្វើការ សូមចុចទៅលើពាក្យ mailing ដើម្បីធ្វើការភាធៀបចំណ័យនៅលើកម្មជាមួយនឹងចំណ័យដែលមានស្រាប់ក្នុង file excel ដើម្បីធ្វើការ print សូមចុចពាក្យ finish merge ជ្រើសរើសดําเนินការ print ចុច okay ជ្រើសរើស okay print ជា PDF ឬមក print ផ្ទាល់ចុច okay បំពេញឈ្មោះក្នុងជ្រើសរើសទីតាំងរស្មីទុក PDF នោះតែការទីតាំងរស្មីទុកធ្វើការចុចបើកនៃការដែលយើងបានធ្វើរួចពីនិតមើលនេះជាលទ្ធផលដែលទទួលបានពីកម្មវិធីធ្វើការអរគុណសម្រាប់ការតាមដានវីដេអូមួយនេះ